keyboard នេះជាប្រភេទ mechanic red switch ចឹងការ typing ក៏វា silent ណា keyboard នេះជាប្រភេទប្រកខ្សែដោយ USB សំខាន់វាមានឲ្យ keycap highlight ទៀត keycap របស់វាគឺពណ៌ទឹកក្រូចអ្នកទាំងអស់គ្នាដក keycap ពណ៌ខ្មៅនឹងចេញយើងអាច highlight ពណ៌ទឹកក្រូចបានអញ្ចឹង highlight ហ្នឹងគឺខ្មៅលីទឹកក្រូចបែបហ្នឹងអញ្ចឹងបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ឆាតមកតាម Facebook page ហាង One Gear Commenter ឬលេខ Telegram លេខ07 399 678ឥឡូវស្ដាប់សលេងវាបន្តិចណា ហើយចំពោះ style ភ្លើងក៏អ្នកទាំងអស់គ្នាអាចដូរបាន style មួយចំនួនផងដែរចាប់អារម្មណ៍អាចឆាតសួរព័ត៌មាននឹងតម្លៃបានអ្នកលក់អបប្រកាន់នេះអរគុណ